បាទគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកបំស្រះក៏នេះខាសបដើក៏បងក៏ចាប់កកាយត្រីឆ្លូញបាទកកាយចាប់ត្រីឆ្លូញបាទថាក៏ស្រះនេះក៏សម្បូរត្រីឆ្លូញមែនទេបងប្អូននេះបាទកកាយចាញ់ម្ដង2ម្ដង3បងប្អូនអូសម្បូរត្រីឆ្លូញមែនទេឆ្នាំនេះបងប្អូនបាទមកតាមស្រះណាបងប្អូនបាទសម្បូរណាបងប្អូនកកាយអញ្ចឹងវាមានត្រីឆ្លូញច្រើនណាបងប្អូនបាទនេះត្រៀមតែតំបងវៃណាបងប្អូនបាទផេះនឹងវៃមួយចេញមួយវៃមួយចេញមួយទៀតបងប្អូនបាទអូសាកិច្ចច្រើនមែនទេនេះបងប្អូនកកាយតាមមួយដុំនេះចង់2គីឡូ3គីឡូបងប្អូនបាទនេះមួយដុំនេះបាទ2នាក់បងកកាយ2នាក់បាទអូស្ត្រីជ្រុញមែនច្រើនមែនទេបាទវីដេអូនេះគឺខ្ញុំបំស្រះតាំងពីថ្ងៃមុននេះតែខ្ញុំទៅនឹងបញ្ចូលសន្លេងប៉ុស្ចុះចែកជូនបងប្អូនទស្សនាបាទនេះក៏បងណាងនេះឯងកាយតែឆ្លូញពីនេះបងធីបាទអូកាយអើយច្រើនណាស់នេះសបាយវៃណាបងប្អូនបាទដល់ពេលចេះហ្នឹងសបាយវៃតែឆ្លូញរូបផកវារូបប្រូណាបងប្អូនរូបជ្រូដែលណាបងប្អូនរំកាយរោវាឃើញពិបាកនឹងដីផកចេះវាពិបាករោវាបងប្អូនបាទពិបាករោវាត្រង់ចំណុចថាយើងពិបាករោវាកកាយលឹងសពណាសពណីណោះបងប្អូនបានរកឃើញណាចេះឯងនេះកាយវេបើយើងមិនកកាយវេចេះរោវាមិនអស់ទេរោវាមិនឃើញទេកាយវាមួយភ្នែកកាយបណ្ដេញមកបាទបើថាយើងទៅរោមិនតាមភ្នែកវាទេរោមិនអស់ទេរោមិនសពទេបងប្អូនបាទចាប់ដើមកាយចេះឆ្ងាញ់ណាស់បងប្អូនត្រីឆ្លូញបាទនួយវានោះក៏អាំងត្រីឆ្លូញហូបហ្នឹងអស់តែមិនចេះតិចអាំងហូបយើងដាក់ជាមកផងក៏តែបជាតិអូជាតិនុយវាលស្រែអុយណាបងប្អូនបាទនេះដល់ខែរដូវបូមស្រះហើយបងប្អូនដោយសារនេះយើងធ្វើស្រែប្រាំងផងឆ្នាំនេះទើបយើងបញ្ញាប់បូមស្រះបាទបើយើងមិនបូមទេដល់ពេលគេធ្វើស្រែប្រាំងមកយើងបូមមកកើតទេទឹកច្រើនបាទខែនេះក៏ខែជាច្រូតរួចហើយក៏ខ្លះគេចិត្តនឹងធ្វើស្រែប្រាំងខ្លះគេភ្ជួរគេអីទៅណាបងប្អូនបាទគេភ្ជួរគេដិតកញ្ច្រឹងដិតអុយត្រៀមនឹងធ្វើស្រែប្រាំងដោយសារណែស្រូវក៏វារៀងឡើងថ្លៃគួរសមទៅបងប្អូនយើងក៏សន្រកធ្វើស្រែប្រាំងច្រើនបាទនេះបងប្អូនបាទអានេះវាចាប់ត្រីឆ្លូញទេបងប្អូនបាទចាំតាមដានការចាប់ត្រីម្ដងចាប់ត្រីរស់ត្រីអីថាវាសម្បូរប៉ុណ្ណាបាទក្នុងស្រះនេះបាទបងប្អូនអរគុណសម្រាប់បងប្អូនដែលទស្សនាតាំងពីដើមរហូតដល់ចប់បងប្អូនជួយ like ជួយ share ចូល follow page នេះមួយបាទសូមអរគុណបាទបងប្អូនបាទសូមជម្រាបលាជួបខ្ញុំនៅវីដេអូក្រោយៗទៀតបាទសូមអរគុណបាទ។